ព្រោះតែយើងអត់លុយទៅបយើងរោគស៊ីបើសិនជាយើងមានលុយហើយយើងរោគស៊ីធ្វើអីយើងត្រូវពេទ្យស៊ីវិញបានត្រឹមត្រូវបើសិនយើងអត់មានលុយយើងត្រូវរោគស៊ី ហើយយើងកុំដេករងចាំដល់ពេលយើងមានលុយបានយើងរកស៊ីបើមិនជាយើងរងចាំដល់ពេលយើងមានលុយបានរកស៊ីជំនួសសុខថាតាពេលណាពេលយើងខ្ចីលុយធនាគារបានពេលម៉ែឪរបស់យើងឲ្យលុយរកស៊ីឬក៏ពេលដែលយើងធ្វើការងារសន្សំលុយបានរឿងលុយនេះទោះជាវាមកឬមិនមកក៏ទុកវាមកឡែកស្ិនអ្វីដែលយើងត្រូវគិតឲ្យមិនត្រូវពញ្ញាពេលនិងមិនត្រូវទុកវាមកឡែកគឺគុណិតនៃការរកស៊ីរបស់យើងដើមតុនពិតប្រាកដនៃការធ្វើអាជីវកម្មមិនមែនជាលុយ ទេគឺជាគណិតហើយសួរថាតើគណិតនោះគឺជាគណិតអ្វីគណិតនោះគឺជាគណិតអាជីវកម្មតើតើយើងមានគណិតអាជីវកម្មទៅយើងអាចធ្វើអាជីវកម្មបានបើសិនជាយើងមានតើលុយហើយអត់មានគណិតអាជីវកម្មយើងមិនអាចធ្វើអាជីវកម្មបានទេបើសិនជាយើងមានគណិតអាជីវកម្មហើយអត់មានលុយយើងអាចធ្វើអាជីវកម្មបានបាទបើសិនជាយើងមានគណិតអាជីវកម្មហើយយើងអត់មានលុយហើយយើងចង់ធ្វើអាជីវកម្មនោះក៏យើងយកអាជីវកម្មដែលកើតពីគណិតរបស់យើងយកមកធ្វើជាដើមទុនបើសិនជាយើងចេះដឹងអំពីអាជីវកម្មពិតក៏យើងប្រកាសចេះដឹងថាអាច chi và Cám. cứ chị đam tôn này là chỉ và cam hai là chỉ và cam đang chị đam tôn này chỉ và cam cứ trẻ chỉ, chỉ và cam ដែលមានប្រភពប្រច្ចំនូលច្រើនច្រော့ឬជាជីវកម្មដែលមានប្រភពប្រច្ចំនូលច្រើនដូច្នោះនៅពេលដែលយើងបង្កើតក្រមកំណត់អាជីវកម្មមួយយើងត្រូវរកឲ្យឃើញជាអតិបរមានៃប្រច្ចំនូលក្នុងអាជីវកម្មនោះហើយយើងយកប្រភពប្រច្ចំនូលនៃអាជីវកម្មនោះយកមកធ្វើជាដើមទុននៃអាជីវកម្មពីព្រោះប្រភពប្រច្ចំនូលនៃអាជីវកម្មវាគឺជាប្រភពលុយឥឡូវយើងបានប្រភពលុយហើយយើងយកទៅចាយទៅយើងចង់ប្រមូលលុយមកធ្វើ ជីវកម្ម២នាក់ណាយើងចង់បានលុយពីអទេតិជនយើងចង់បានលុយពីមហាជនយើងចង់បានលុយពីអ្នកវិនិច្ឆ័យយើងចង់បានលុយពីដៃគូកុតកុងលណឹងលឬក៏ប្រភពកម្ចីបើសិនជាយើងចង់បានលុយពីណាយើងរៀបចំគម្រោងផែនការផ្ដាល់ប្រភពប្រចាំណុលនៃជីវកម្មនោះទៅឲ្យភាកគេនងទៅនោះយើងនឹងបានដើមទុនមកដកស៊ីសម្រាប់ថ្ងៃនេះអ្នកដែលចេះធ្វើជីវកម្មបិទប្រកាសគេអត់មានបញ្ហារឿងដើមទុនជាលុយក្នុងការយកមកធ្វើជីវកម្មទេ វាមិនមែនមានថាគេមានលុយមកធ្វើអាជីវកម្មទេប៉ុន្តែគេមានគណិតដាក់ចូលក្នុងអាជីវកម្មហើយអាជីវកម្មនោះក្លាយទៅជាប្រភពលុយអញ្ចឹងគណិតគឺជាអ្នកបង្កើតលុយមិនមែនលុយជាអ្នកបង្កើតគណិតទេបន្តមកទៀតគេសេរីមុខព្រួយថាតើគេត្រូវប្រមូលទុនមកពីណាគេចង់ប្រមូលទុនមកពីណាគេរៀបចំគម្រោងផែនការដើម្បីផ្ដាល់ប្រភពប្រាក់ចំណូលទៅឲ្យអ្នកដែលចង់ចូលលុយមកធ្វើអាជីវកម្មជាមួយហើយគេក៏បានអ្នកដែលមានប្រភពលុយមកសហការ ការជាមួយចំពោះមនុស្សដែលធ្វើអាជីវកម្មតាមបែបធម្មតាគឺតលតែសន្សំលុយបានទាំងដុំទាំងដុំបានយកមកធ្វើអាជីវកម្មហើយនៅពេលដែលបានលុយហើយគឺខ្វះនេះខ្វះនោះជាពិសេសខ្វះយុទ្ធសាស្ត្រនិងខ្វះគុណិតអាជីវកម្មអញ្ចឹងហើយបានតែយើងឃើញថានៅលើពិភពលោកយើងនេះក៏ដូចជានៅតាមទនីគាគឺនៅសល់លុយច្រើនណាស់ដែលមិនត្រូវបានយកមកប្រើប្រាស់ការដែលលុយនៅសល់ច្រើនមិនត្រូវបានយកមកប្រើប្រាស់គឺដោយសារតែខ្វះគុណិតអាជីវកម្មខ្វះ គុណនិតរោគស៊ីដូច្នេះលុយមានរួចទៅហើយនៅខ្វះតែគណនិតទេយុវវ័យទាំងឡាយកំបែកផ្ដួលតែលើរឿងលុយគួរតែចាប់ផ្ដើមរិះគិតបង្កើតគណនិតអាជីវកម្មជាធម្មតានៅក្នុងអាជីវកម្មគឺមានតំណែងចំណុចសំខាន់នៅក្នុងអាជីវកម្មគឺតំណែងដែលតំណែងនឹងវាការតឡើងពីអ្នកដែលមានជំនាញហើយតំណែងនឹងវាខ្លាយទៅជាតំណែងដែលត្រូវបានយកមកធ្វើអាជីវកម្មដោយសារគណនិតអ្នកមានជំនាញគេបង្កើតតំណែងអ្នកមានគណនិតគេធ្វើឲ្យតំណែងនោះ ត្រូវបានចារាចរឬក៏រិច្ចសសាយលបៃលបាញ់បង្កើតបានទៅជាអាណាចក្រនៃអាជីវកម្មដូច្នេះរឿងគ umn ិតនិងជំនាញគឺយើងត្រូវការចាំបាច់ក្នុងអាជីវកម្មបើមិនជាយើងមានជំនាញយើងត្រូវស្វែងរកអ្នកមានគ umn ិតមកផ្គុំគ្នាបើមិនជាយើងមានគ umn ិតយើងត្រូវស្វែងរកអ្នកដែលមានជំនាញមកផ្គុំគ្នាមកសហការគ្នាបើមិនជាអ្នកជំនាញម្នាក់មិនគ្រប់គ្រាន់យើងត្រូវរកអ្នកជំនាញច្រើនអ្នកដែលមានសមត្ថភាពសម្បូរបែបដែលអាចប ពេញគ្នាបានមកចូលក្រុមជាមួយគ្នាបានអ្នកដែលមានជំនាញនិងបានអ្នកដែលមានគុណវិតហើយពេលនោះអាជីវកម្មកាត់ឡើងហើយមូលហេតុមួយនៅក្នុងចំណោមមូលហេតុជាច្រើនដែលអាជីវកម្មវាគម្រោកាត់ឡើងដោយសារថាអ្នកជំនាញនៅដោយអ្នកជំនាញអ្នកមានគុណវិតនៅដោយអ្នកមានគុណវិតហើយជាពិសេសអ្នកមានគុណវិតហ្នឹងគឺជាអ្នកដែលមានគុណវិតស្ទើបើអ្នកមានគុណវិតច្បាស់លាស់គេប្រកាសជាដាល់ប្រមូលអ្នកមានជំនាញមកធ្វើហើយអញ្ចឹងបើគុណវិតនឹងជំនាញនៅដាច់ដោយឡែក ពីគ្នាវាមិនអាចកើតចេញទេជីវកម្មបានទេដូច្នេះយុវជនត្រូវតែសហការគ្នាក្នុងការបង្កើតអាជីវកម្មកម្ដេចរងចាំមានគ្រប់សពបែបយ៉ាងទៅយើងចាប់ផ្ដើមធ្វើអាជីវកម្ម